បានដឹងមកហើយពីវត្តមានផ្លូវការរបស់ Redmi K20 series នៅលើទីផ្សារដោយវាត្រូវបាន Xiaomi ប្រកាសចេញកាលពីខែឧសភាឆ្នាំ 2019 កន្លងមកនេះហើយក្នុងពេលនោះដែរយើងឃើញថាវាក៏ទទួលបានការគាំទ្រយ៉ាងច្រើនលើសលប់ផងដែរដោយឡែកបន្ទាប់ពីពេលចេញលក់បានជាង1ឆ្នាំមកនៅក្នុងពេលថ្មីនេះ Xiaomi បានចេញមុខបង្ហាញពីចំនួនដែលលក់ទូរស័ព្ទឆ្លាតទាំងពីរ model នេះនៅក្នុងទីផ្សារសកលផងដែរពោលគឺគេបង្ហាញថាវាអាចលក់បានដល់ទៅប្រមាណជា5លានគ្រឿងឯណោះពិតមែនហើយបើតាមដំណឹងដែលយើងទទួលបានពីការបង្ហាញរបស់ Xiaomi ក្នុងពេលថ្មីនេះបានបញ្ជាក់ឲ្យដឹងថាចំនួនដែលពួកគេលក់ Redmi K20 series នៅក្នុងទីផ្សារសកលគឺមានចំនួនដល់ទៅ5លានគ្រឿងថែមទៀតផងហើយក្នុងនោះដែរសូមបញ្ជាក់ថាគេគិតទាំង4 model រួមបញ្ចូលគ្នាមិនថា model Redmi K20 ឬ Redmi K20 Pro នោះទេពីព្រោះដោយដែលយើងបានដឹងហើយថា Redmi K20 មានចំនួន2ជម្រើសដូចជាលំដាប់កណ្ដាលនិងលំដាប់កំពូលផងដែរគួរបញ្ជាក់ផងដែរថាចំពោះ model ដែលមានកម្លាំងម៉ាស៊ីនលំដាប់កណ្ដាលគឺ Redmi K20 វាត្រូវបានបំពាក់មកជាមួយនឹង chip Snapdragon 730បើគិតទៅ chip នេះត្រូវបានគេបង្ហាញថាមានសមត្ថភាពខ្សោយជាងបន្ទះ chip Snapdragon 855ដែលមាននៅលើ Redmi K20 Pro គួរសមផងដែរទោះបីជាយ៉ាងណាក៏ដោយចំណុចផ្សេងទៀតវាដូចគ្នាស្ទើរទាំងអស់ដោយនៅផ្នែកខាងក្រោយវាមានកាមេរ៉ា3គ្រាប់ខណៈពេលខាងមុខប្រើប្រាស់កាមេរ៉ាដែលជាប្រភេទ pop up ចំនួន1គ្រាប់ហើយកាន់តែពិសេសពួកវាក៏មានអេក្រង់ជាប្រភេទ Super AMOLED ដូចគ្នាថែមទៀតផងមួយវិញទៀតមិនថា model ធម្មតាឬ model Pro នោះទេគឺសុទ្ធតែបំពាក់មកជាមួយនឹងថាមពលថ្មទំហំធំដល់ទៅ 4000 mAh ដូចគ្នាប៉ុន្តែខុសគ្នាត្រង់ថា model Pro អាចទ្រទ្រង់កម្លាំងសារល្បឿនលឿនបានដល់ទៅ27វ៉ាត់រីឯ model ធម្មតាវិញអាចទ្រទ្រង់បានត្រឹមតែ18វ៉ាត់ប៉ុណ្ណោះសរុបមកបើតាមដំណឹងដែល Xiaomi បង្ហាញនៅលើនេះបានបញ្ជាក់ឲ្យដឹងថា Redmi K20 series ហាក់ដូចជាទទួលបានការគាំទ្រច្រើនពីសំណាក់អ្នកប្រើប្រាស់ទូទាំងសកលលោកព្រោះថាវាអាចលក់បានដល់ទៅប្រមាណជាង5លានគ្រឿងហើយពេលនេះ